គោរពជម្រាបសួរប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រវិស័យកីឡាប្រដាល់គុណខ្មែរជាទីរាប់អានក្នុងវីដេអូនេះខ្ញុំបាទសូមជូនព័ត៌មានបងប្អូនអំពីការវិវត្តចុងក្រោយនៃលទ្ធផលនៃការប្រកួតរបស់កីឡាកររិនដេវីតមកពីក្លឹបនាគរិច្ចចតុមុខជាមួយនឹងកីឡាករធុនអៀងឡៃមកពីក្លឹបក្រសួងការពារជាតិដណ្ដើមខ្សែក្រវាត់ទម្ងន់60គីឡូក្រាមក្នុងកម្មវិធី រីកចេសៃកុនខ្មែរដែលរៀបចំដោយស្ថានីយទូតថោនអូបថមដោយក្រុមហ៊ុនស្រាបៀកកែនស្បឺកដែលបានប្រព្រឹត្តទៅការពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2021កន្លងទៅហើយការប្រកួតការពីថ្ងៃទី8នឹងផងដែរបានបន្សល់ទុកនៅភាពជំរងចម្រាស់រវាងកីឡាករទាំងពីរក្រោយប្រកាសលទ្ធផលឲ្យកីឡាករធុនអៀងឡៃនឹងទទួលបានជ័យជំនះទៅលើកីឡាកររិនដេវីត ដោយទទួលបានខ្សែក្រវាត់អមដោយទឹកប្រាក់ចំនួន5,000 ដុល្លារបាទការប្រកួតនៅថ្ងៃនោះផងដែរអាចចាត់ទុកថាវាជាការប្រកួតមួយដែលមានភាពជំរងចម្រាស់ខ្លាំងក៏ក្រៅប្រទេសកម្ពុជាតែម្ដងដែលមិនធ្លាប់មានពីមុនទេដែលធ្វើឲ្យមហាជនក៏ដូចជាភាគីម្ខាងនៃកីឡាកររិនដេវីតដែលនៅក្នុងនោះខ្ញុំចាំបានថា បងប្រុសឡាវសំណាងដែលជាអតីតកីឡាករប្រដាល់ដ៏ល្បីឈ្មោះមួយរូបកាលពីចំនួនមុនដែរគាត់ឡើងទៅលើសង្វៀនដោយបានដោះអាវក៏ដូចជាធ្វើការទះរីងដែលបង្ហាញឲ្យឃើញថាមិនពេញចិត្តជាមួយនឹងលទ្ធផលនោះជាដាច់ខាតបាទភាពជំរងចម្រាស់នេះបានបន្តកើតឡើងដែលរុញច្រានឲ្យលោកគ្រូស្វ័យសុខុនគាត់ដាក់ ពាក្យបណ្ដឹងទៅសហព័ន្ធភ្លាមៗដើម្បីពិនិត្យនិងសាររើឡើងវិញទៅលើលទ្ធផលរបស់គូប្រកួតទាំងពីរហ្នឹងបាទសហព័ន្ធក៏មិនបាននៅស្ងៀមដែរបងប្អូនខ្ញុំសូមរំលឹកបងប្អូនថាកាលដែលលទ្ធផលឲ្យធុនអៀងឡៃឈ្នះកីឡាកររិនដេវីតហ្នឹងគឺក្នុងលទ្ធផល3ទួនឹង2បាទ3ទួនឹង2ដែលលទ្ធផលនេះគឺចែកក្រុមឲ្យទៅធុនអៀងឡៃហ្នឹង3ឈ្នះ ហើយរិនដេវីតពីឈ្នះហើយចាក្រុមដែលឲ្យទៅធុនអ៊ីនឡៃជាអ្នកទទួលបានជ័យជំនះហ្នឹងគឺមានលោកណូប៉ាន់ថេតលោកប៉ាន់ស៊ីថៃនិងលោកកៅពៅបាទក្នុងលទ្ធផលដែលឲ្យធុនអ៊ីនឡៃឈ្នះក្នុងលទ្ធផលពិន្ទុគឺ56 ដល់54មានន័យថាប្រដំប្រសងគ្នាដល់ឡៃសម្រាប់ចាក្រុមពីរនេះដែលឲ្យរិនដេវីតឈ្នះគឺលោកប៊ឺតសង្ខាន់ហើយនិងលោកឌៀនវិបុលបាទលោកឌៀនវិបុល លទ្ធផលនេះដែរបង្កើតបានជាភាពជំរងចម្រាស់កើតមានការប្រឹងប្រដល់ហើយក្នុងនោះផងដែរលោកអង្គញាស្រីចន្ទនដែលជាស្ថាបនិកក្លឹប KKIF ហើយក៏ជាម្ចាស់សង្វៀន KKIF ផងនោះក៏បានរុញច្រានបាទរុញច្រានការងារនេះពនលឿនជាមួយនឹងសហព័ន្ធកីឡាប្រដាល់គុនខ្មែររបស់យើងដែលមានអាដាមតែមឺនជាប្រធាននិងអាដាមខៅឆាយជាអនុប្រធានធ្វើការកោះប្រជុំឡើងវិញជាបន្ទាន់ ហើយនៅក្នុងនោះក៏បានពិនិត្យនិងសាររើឡើងវិញតាមរយៈវីដេអូការប្រជុំនេះគឺក្នុងលក្ខខណ្ឌប្រជុំផ្ទៃក្នុងរយៈពេល2ថ្ងៃនេះបើតាមការបញ្ជាអំពីលោកខៅឆាយបាទអាយដាមខៅឆាយជាអនុប្រធានទី1នៃសហព័ន្ធកីឡាប្រដាល់គុនខ្មែរគឺបានបញ្ជាក់ថាការប្រជុំប្រើរយៈពេលរហូតដល់2ថ្ងៃហើយរហូតដល់ចុងក្រោយសម្រាប់ថាឲ្យទៅរិនដេវីតជាអ្នកឈ្នះវិញបាទឲ្យទៅរិនដេវីតជាអ្នកឈ្នះវិញ ហើយទឹកប្រាក់ដែលបូកចូលគ្នាចំនួន8,000 ដុល្លារមានន័យថាការនោះធុនអ៊ីងឡៃនឹងទទួលបាន5,000 ដុល្លារហើយរិនដេវីតទទួលបាន3ដុល្លារជាអ្នកចាញ់ហើយជាការសម្រេចចុងក្រោយពាក់ព័ន្ធជាមួយនឹងប្រាក់រង្វាន់គឺចែកគ្នាស្មើពាក់កណ្ដាលម្នាក់បាទស្មើពាក់កណ្ដាលម្នាក់គឺ4,000 ដុល្លារហើយដល់ឡៃសម្រាប់ខ្សែក្រវាត់គឺប្រគល់ជូនម្ចាស់កម្មវិធីវិញដើម្បីរៀបចំការដណ្ដើមឡើងវិញនៅថ្ងៃណាមួយតាមពេលវេលាសមស្របបាទ ស្រាប់មកវិញគឺការសម្រេចរបស់សហព័ន្ធតាមរយៈការប្រជុំពិនិត្យមើលឡើងវិញគឺឃើញថាឲ្យទៅរិនដេវីតជាអ្នកឈ្នះបាទនៅក្នុងបញ្ហានេះផងដែរបើតាមការបញ្ជាក់របស់បងវុឌ្ឍានៅក្នុងក្រុម Telegram របស់គាត់គាត់និយាយហាក់បីដូចជាលេងសើចឬក៏មែនទែនមិនដឹងថាយ៉ាងម៉េចទេគាត់បានលើកឡើងថាខ្សែក្រវាត់លុយចែកគ្នាឲ្យហើយណាខ្សែក្រវាត់ឲ្យទៅដើមឡើងវិញគាត់សួរទៅវិញថាតើអ្នកណាអ្នករៀបចំអ្នកណាអ្នកចេញលុយបាទ ខ្ញុំក៏ដឹងដែរបាទខ្ញុំក៏ដឹងដែរបងប្អូនអញ្ចឹងដំណើរដើមតងបែបនេះដូចជាខ្ញុំបានដាក់បញ្ជាក់ពីចំណងជើងព័ត៌មានហើយថា
សម្រាប់វីដេអូនេះខ្ញុំបាទមានតែប៉ុណ្្នឹងសូមអភ័យទោសចំពោះការលើកឡើងខុសឆ្គងត្រង់ណាបងប្អូនអាចខមមិនឬគុណខ្ញុំបាទអរគុណ